សិក្ខាសាលាសមារណកម្មផែនការថ្នាក់គុំសង្កាត់នៅថ្នាក់ក្រុងស្រុកនិងកម្មវិធីវិនិច្ឆ័យ3ឆ្នាំរំកិលគឺ2023 2025នៅថ្ងៃទី15ខែវិច្ឆិកាម្សិលមិញនាយកផែនការខេត្តស្ទឹងត្រែងបានរៀបចំកិច្ចប្រជុំស្ដីពីការរៀបចំនិងកសាងកម្មវិធីវិនិច្ឆ័យ3ឆ្នាំរំកិល2023 2025 នឹងផ្សព្វផ្សាយដំណើរការសិក្ខាសាលាស ಮಾರ នកម្មផែនការឃុំសង្កាត់នៅថ្នាក់ក្រុងស្រុកខេត្តស្ទឹងត្រែងក្រោមវត្តមានលោកយឹមផែនអភិបាលរងខេត្តស្ទឹងត្រែងបាទតាមលោកលីប៊ុនឡំប្រធានមន្ទីរផែនការខេត្តស្ទឹងត្រែងបាននឹងថាកិច្ចប្រជុំនេះមានកម្មបំណងសំខាន់ដូចជាដូចជាទី1បង្ហាញពីរបាយការណ៍អនុវត្តកម្រោងតាមមន្ទីរវិស័យនឹងអង្គការដៃគូអភិវឌ្ឍឆ្នាំ2022ទី2 បង្រ <Kadonscción> <sharp apare Lucar cells> <material> ាញពីគម្រោងសកម្មភាពដែលឃុំសង្កាត់ក្រុងស្រុកបានស្នើតាមវិស័យទី3ផ្សព្វផ្សាយពីកម្មវិធីនយោបាយវិនិយោគ3ឆ្នាំរំកិល2023-2025និងផ្សព្វផ្សាយដំណើរការនៃការនៃសមារណកម្មនៅថ្នាក់ក្រុងស្រុកចំណែកលោកយឹមផែនអភិបាលរងខេត្តស្រីមាមីប្រសាសថាកិច្ចប្រជុំនាពេលនេះជាផ្នែកមួយនៃការបដិវត្តន៍ដំណៀននិងបដិស័តសម្រាប់ជាកម្មវត្ថុចូលរួមពិភាក្សា នឹងធ្វើបົດបញ្ជាផ្ទះពាន់នឹងលទ្ធផលនៃផែនការកម្មវិធីវិនិយោគ3ឆ្នាំរំកិលនិងសមាហរណកម្មផែនការនៅថ្នាក់ក្រុងស្រុកលោកអភិបាលរងខេត្តបានស្នើដល់អ្នកពាក់ព័ន្ធទាំងអស់ត្រូវយកចិត្តទុកដាក់ពីនិត្យល ang វិញលើការរៀបចំផែនការអភិវឌ្ឍវិស័យស្នោរបស់ខ l ូនឲ្យបានរឹងមាំនិងមានទិសដៅច្បាស់លាស់សម្ដៅរួមចំណែកក្នុងការអភិវឌ្ឍខឿនសេដ្ឋកិច្ចខេត្តឲ្យមានសន្តិសុខរឹងមាំរីជចម្រើនស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជា